សួស្តីយើងខ្ញុំជាក្រុមស្ម័គ្រចិត្តនៃបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN សូមជម្រាបសួរលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់នៅគ្រប់ទិសទីជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅពេលនេះនាងខ្ញុំវត្តីកញ្ញាបញ្ញាភានិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃប្រហស្ទី1ខែមិថុនា គ្រិស្តសករាជ2561សូមរំលឹកជូនថាថ្ងៃទី1ខែមិថុនាគឺជាទិវាកុមារអន្តរជាតិជម្រាបសួរប្រិយមិត្តអ្នកស្ដាប់បណ្ដាញផ្សាយព័ត៌មានកម្ពុជា CMN ជាទីមេត្រីព័ត៌មានសំខាន់ៗនៅកម្ពុជាមានមេតិការរឿងដូចតទៅនេះគណៈបកសង្គ្រោះជាតិអំពាវនាវឲ្យកម្មករទៅចូលរួមបោះឆ្នោតកុំបីខាន សមាជិកសភាអាស៊ានព្រួយបារម្ភពីការគម្រាមកំហែងនិងហិង្សាក្នុងថ្ងៃបោះឆ្នោតអាចអគ្គរដ្ឋទូតអាមេរិកសហភាពអឺរ៉ុបនិងជប៉ុនជំរុញឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគយច.ប.ប្រកាសលទ្ធផលជាផ្លូវការនៅថ្ងៃបោះឆ្នោតតែម្ដងនៅព្រឹកថ្ងៃប្រហ័នេះដែរយើងខ្ញុំនៅមានសេចក្តីរាយការណ៍និងបទវិភាគថ្មីពីទៀតទី1ប្រោតអំពីថាតើការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017នេះមានសារៈសំ
ដែលគឺអំពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ប្របានកំណត់ឡើងចំថ្ងៃទី4ខែមិថុនាទើបឆ្នាំនេះសមាគមខ្មែរកម្ពុជាក្រោមត្រូវបង្ខំចិត្តលើកពេលនៃថ្ងៃប្រារព្ធទិវាប្រជាជាតិខ្មែរបាត់បង់ដែលនៃកម្ពុជាលោកសុនយឿងមានព័ត៌មានសំខាន់ៗជូនជ្រាបយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះទៅតាមលំដាប់ដោយមិត្តិ តទៅនេះនាងខ្ញុំបញ្ញាភិយសូមជូនព័ត៌មានពីស្ដាគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេជាដៃគូប្រកួតប្រជែងដ៏ខ្លាំងក្លាជាមួយនឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានអំពាវនាវឲ្យកម្មករទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដើម្បីបង្ហាញឆន្ទៈនិងសិទ្ធិរបស់ខ្លួនស្របតាមរដ្ឋធម្មនុញ្ញ សេចក្តីអំពាវនាវរបស់បកសង្គ្រោះជាតិធ្វើឡើងបន្ទាប់ពីទទួលព័ត៌មានថារោងចក្រមួយចំនួននៅរាជធានីភ្នំពេញឬនៅតាមបណ្ដាខេត្ត มันอนุญาตឲ្យកម្មករឈប់ទៅបោះឆ្នោតនោះទេដោយរោងចក្រខ្លះប្រមានការប្រាក់ប្រចាំថ្ងៃកម្មករទៀតផងសេចក្តីថ្លែងការណ៍របស់បកសង្គ្រោះជាតិដែលបានផ្សព្វផ្សាយជាសាធារណៈបានសរសេរថាកម្មករក៏ជាផ្នែកមួយនៃសង្គមផងដែរហើយជាអ្នកដែលមានសិទ្ធិគ្រប់គ្រាន់ចូលរួមធ្វើសេចក្តីសម្រេចក្នុងការជ្រើសរើសតំណាងរបស់ខ្លួននៅតាមឃុំសង្កាត់ដែលខ្លួនរស់នៅប្រយោជន៍ឲ្យតំណាងទាំងនោះការពារអត្ថប្រយោជន៍របស់ខ្លួនក្ន
ដែលបានបោះឆ្នោតដោយបានគ្រប់គ្រប់គ្នាកម្មករនៅប្រទេសកម្ពុជាមានជាង70ម៉ឺននាក់ ពួកគេត្រូវបានចាត់ទុកជាជនចំណាក់ស្រុកផងដែរភាគច្រើនពួកគេមករកការងារធ្វើនៅភ្នំពេញនិងតំបន់សេដ្ឋកិច្ចមួយចំនួននៅបណ្ដាខេត្តតកតងនឹងបញ្ហានេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបបានអំពាវនាវឲ្យនាយកជួបគ្រប់រោងចក្រសហគ្រាសអនុញ្ញាតឲ្យកម្មករបានចេញទៅបោះឆ្នោតខណៈដែលក្រសួងការងារដែលមើលការខុសត្រូវផ្ទាល់លើរោងចក្រមិនបានចេញសេចក្តីជូនដំណឹងឲ្យរោងចក្រផ្ដល់ការអនុញ្ញាតឲ្យកម្មករឈប់សម្រាកដើម្បី
ក្រុមប្រឹក្សាគុំសង្កាត់ដែលគេថាជាការក្រៅអំណាចប្រជាធិបតេយ្យថ្នាក់មូលដ្ឋាននិងប្រព្រឹត្តទៅនៅថ្ងៃទី4មិថុនាចុងសប្តាហ៍នេះដកមេឃុំបំរើបដាក់មេឃុំបំរើរាសមាជិកសភានៃសមាគមអាស៊ានដើម្បីសិទ្ធិមនុស្សបានចេញសេចក្តីថ្លែងការណ៍ជាចំហនៅថ្ងៃពុធទី31ឧសភានេះដោយជំរុញឲ្យគណៈបកកណ្ដាលអំណាចនៃកម្ពុជាគោរពសិទ្ធិសម្ដែងមតិសិទ្ធិជួបប្រជុំខាងនយោបាយនិងគោរពសិទ្ធិមនុស្សជាមូលដ្ឋានខណ
ដែលជាសមាជិកអាស៊ានដែលចេញសេចក្តីថ្លែងការណ៍នេះធ្វើឡើងស្របពេលដែលគណៈបកប្រឆាំងរងការប្តឹងប្តល់ឡើងតុលាការនិងបិទការហែកក្បួនតាមដងផ្លូវនានាតាមរាជធានីភ្នំពេញសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សគឺជាអង្គការមួយដែលកើតចេញពីអ្នកតំណាងរាស្ត្រនៃប្រទេសជាសមាជិកអាស៊ានហើយមានមូលដ្ឋាននៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីលោកឆាលីសាំងទីយ៉ាហ្គោប្រធានសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានលើកឡ
ក្នុងបរិយាកាសឃោសនាបោះឆ្នោតនៅកម្ពុជាដែលមិនមានភាពសេរីនោះហើយរដ្ឋាភិបាលត្រូវដោយការបិទបាំងការគៀបសង្កត់សិទ្ធិសេរីភាពមិននាំមកនៅការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនោះទេលោកថាប្រជាពលរដ្ឋកម្ពុជាគួរទទួលបានឱកាសនៃការជ្រើសរើស មេដឹកនាំមិនស្ថិតនៅក្រោមការគំរាមកំហែងលោកបន្តទៀតថាការគំរាមកំហែងដោយរូបភាពសង្គ្រាមពិតជាការព្រួយបារម្ភអំពីសេរីភាពនៃការបោះឆ្នោតលោកទៀមទាឲ្យបកកម្មនាយបញ្ឈប់ការគំរាមកំហែងដូចនេះយ៉ាងនេះក្តីលោកផៃស៊ីផាអ្នកនាំពាក្យរដ្ឋាភិបាលបានចំអកឲ្យក្រុមសមាជិកសភានេះថាជាក្រុមមួយដែលមិនតំណាងឲ្យសមាជិកអាស៊ានទាំងមូលនោះទេលោកថាអ្នកខ្លះរិះគន់គេតែមិនបានមើលប្រទេសខ្លួនឯងឡើយ ការពិសាផ្ដាមមុនក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានអំពាវនាវឲ្យកម្ពុជាជៀសវាងអំពើហិង្សានិងការគំរាមកំហែងនយោបាយមុនការបោះឆ្នោតថ្ងៃបោះឆ្នោតនិងក្រោយការបោះឆ្នោតលោកស្រីអាលីសាអ៊ីវ៉ាតអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាសហរដ្ឋអាមេរិកចង់ឃើញការបោះឆ្នោតនៅកម្ពុជាពេលនេះគ្មានការគំរាមកំហែងគ្មានការសម្លុតបំផិតបំភ័យ បំបាក់ស្មារតីហើយធានាការគោរពសិទ្ធិសេរីភាពនិងការបញ្ចេញមតិប្រជាជនកម្ពុជាលោកមឿនតាឡានាយកប្រិនតបត្តិនៃអង្គការសិទ្ធិមនុស្សនិងការងារហៅកថាសង្ត្រាយកស្របតាមការលើកឡើងរបស់សមាជិកសភានៃសមាគមអាស៊ានលោកក៏ទទូចឲ្យរដ្ឋាភិបាលទទួលយកសេចក្តីថ្លែងការណ៍នេះមកពិចារណាលោកថាកម្ពុជាជាផ្នែកមួយនៃសហគមន៍អន្តរជាតិហើយការបោះឆ្នោតត្រូវតែមានភាពសេរីត្រឹមត្រូវឬគ្មានការបំផិតបំភ័យឡើយការបោះឆ្នោតនៅក្នុងអាណត្តិនេះ ยิ่งคืนยิ่งตุกในการจับปลาลงจางอย่างโดยเฉพาะในจุดมุ่งหมายชนะเราต้องคืนแทบกอดมีสิทธิสิทธิ์คำจึงนั้นแต่ยังจะฟังอยู่บ่อยนึงแต่ก็ต้องก็ปรังไพรกุศลคลังจึงและมันได้ไปยังเก็บจุดมุ่งหมายการบัญชาคนสุขการนั้นก็เป็นไปเอาไว้แต่ แต่ที่ละชนเมืองคืนยิ่งคืนยิ่งกับงานตามอยู่บ่ายมาจนเลื่อนปีละปัจจุบันแต่ปีหกจุดไปที่สุดที่สุดอยู่บ่ายแต่ตั้งบ่ายนั้นปีรุ่งปีรุ่งปีรุ่งประกาศแต่ทางการนั้นปีรุ่งถูกจับจองมันลดมาแล้วปีรอยแยกปีหน้าดังนั้นอันนั้นคือเชื่อตามมือจะช่วยเอาอย่างแอปพลิเคชันต่างๆที่ปลอมตัวการบอกเราโดยแสดงมือที่สองที่เป็นเชื่อตา ที่ผมเมื่อแต่เรื่องงานวิจัยที่กูจะบอกที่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 การเรียกจอมแอปพลิเคชันตัวนี้เมื่อตั้งปีปัจจัยการมีการอินไวน์มันบอกว่าอยากทำมันไปนะแต่ว่ามีการกำลังให้มีการปฏิบัติเพียบกันเลยองค์การสังคมสุขภาพปฏิบัติเพียบกันเลยกระดาษมันอยู่ใบหลักๆนั่นให้เด็กสมัยยืมมือมาคือสมัยยืมนี่คือยังเคยเรียนรู้มาจนล้วนแต่มีการกายปลายฉบับบอกเราเป็นตั้งปฏิบัติเพียบกับ สุขุมสุขมันเอาเงินกาสตุลเตะมันจะสนองตาตาพอคอยทางนั้นแต่ในนู้นรุ่นจุ่มเงินเนี่ยจะมาแบ่งเงินจะฝันอยู่ไปนี่อาจจะมีใจจะฝันอยู่ไปแบบนั้นไปแต่ในนั้นจะช่วยเอาตะกุมอันตะชีพมีการปรุงประดับอย่างนี้ไปจะปรุงประดับดึกไล่บอกอย่างนี้ในนั้นคือวิจิตรมุ้ยแล้ว ស្របគ្នាជាមួយនឹងការលើកឡើងរបស់បណ្ដាប្រទេសដែលជាដៃគូអភិវឌ្ឍន៍របស់កម្ពុជាទៅទៀតដូចជាសេចក្តីថ្កោលទោសមួយនេះមានតំណាងរាសរបស់ប្រទេសអូស្ត្រាលីក៏បានលើកឡើងអំពីការព្រួយបារម្ភដែរ
លោកហ៊ុនសែនប្រមានថាបើបកប្រជាជនចាញ់ឆ្នោតនឹងមានសង្គ្រាមផ្ទុះឡើងព្រោះបកប្រឆាំងមិនមែនជាក្រុមអ្នកការពារសន្តិភាពនោះទេតែយ៉ាងណាក៏ដោយថ្ងៃទី4មិថុនាពលរដ្ឋខ្មែរបើទោះជាមានការផិតភ័យក្តីក៏ត្រូវបានព្រះមហាក្សត្រលើកទឹកចិត្តឲ្យចេញទៅបោះឆ្នោតផងដែរដែលព្រះអង្គបានមានព្រះរាជបន្ទូលនៅក្នុងចិត្តម៉ាយរបស់ព្រះអង្គហើយត្រូវបានផ្សព្វផ្សាយការពីខែកុម្ភៈថាសូមជំរំជាតិទៅបោះឆ្នោតកុំខ
ដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបាត់ពូជសាសន៍ ប្រមានសំខាន់មួយទៀតនៅក្នុងថ្ងៃនេះឯកអគ្គរដ្ឋទូតអាមេរិកសហភាពអឺរ៉ុបនិងឯកអគ្គរដ្ឋទូតនៃប្រទេសជប៉ុនដែលជាប្រទេសផ្ដល់ជំនួយនិងបច្ចេកទេសក្នុងការបោះឆ្នោតនៅកម្ពុជាបានជំរុញឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលបោះឆ្នោតក្រៅពេលបោះឆ្នោតឲ្យភ្លាមៗហើយក៏ចោទសួរឲ្យកោចបបំភ្លឺអំពីការដាក់កម្លាំងសន្តិសុខនៅក្នុងបរិវេណការបោះឆ្នោតឯកអគ្គរដ្ឋទូតនៃ
ដែលបានចេញពីចំនួនមនុស្សថាដំណាងសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងជប៉ុន ចង់ឲ្យក៏ច្បបប្រកាសលទ្ធផលបោះឆ្នោតឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានគឺនៅថ្ងៃទី4មិថុនាជាថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់តែម្ដងលោកហងពុធាបានប្រាប់ខាងកោច្បបនិងប្រកាសលទ្ធផលបោះឆ្នោតនៅថ្ងៃនោះប៉ុន្តែជាលទ្ធផលបន្តអាសន្នប៉ុណ្ណោះគឺរងចាំរហូតដល់ដោះស្រាយបណ្ដឹងរួចនៅរយៈពេល 20 ថ្ងៃក្រោយការបោះឆ្នោតលោកហាងពុធាបញ្ជាក់ថាដំណាំប្រទេសទាំងបីនេះក៏បានចោទសួរផងដែរអំពីការដាក់ពង្រាយកងសន្តិសុខប្រដាប់អាវុធនៅពេលបោះឆ្នោតដែលលោកថាមន្ត្រីទូតទាំងនោះបានចោទសួរថាតើកងសន្តិសុខទាំងនោះមានការអាវុធក្នុងដៃទេហើយដាក់ពង្រាយដល់របៀបណានៅការិយាល័យបោះឆ្នោតលោកហាងពុធាបញ្ជាក់ថា សន្តិសុខស្លៀកពាក់ស៊ីវិលម្នាក់ម្នាក់ឈរ15ម៉ែត្រពីការិយាល័យបោះឆ្នោតហើយពីរនាក់ទៀតដែលម្នាក់កាន់កំភ្លើងឈរចម្ងាយ100ម៉ែត្រពីការិយាល័យបោះឆ្នោត លោកថានេះគឺជាការពន្យល់ទៅមន្ត្រីបរទេសទាំងនោះយ៉ាងណាក៏ដោយលោកហងពុធាអះអាងថានឹងធ្វើឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងត្រឹមត្រូវតាមសេចក្តីរាយការណ៍របស់ក្រសួងមហាផ្ទៃក្រសួងនេះនឹងដាក់ពង្រាយប៉ូលីសនិងកងរាជអាវុធហត្ថជាង 30,000-30,000ទូទាំងប្រទេសគឺនៅថ្ងៃបោះឆ្នោតឃុំសង្កាត់ទី4មិថុនាចុងសប្តាហ៍នេះការដាក់ពង្រាយនេះនាំឲ្យក្រុមឃ្លាំមើលសិទ្ធិមនុស្សនិងអង្គការបោះឆ្នោតនៅកម្ពុជាព្រួយបារម្ភថាអាចកើតមានរូបភាពភ័យខ្លាចដល់អ្នកបោះឆ្នោត លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីថ្មីបបព័ត៌មានប្រចាំថ្ងៃនៃវត្តុCMN ទៅបានបញ្ចប់អំបញ្ញមិញនេះក្តីក៏យើងខ្ញុំនៅមានសេចក្តីរាយការណ៍ពីរទៀតសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បន្តទៅតាមលំដាប់ដោយមេត្រីព្រឹត្តិការណ៍សំខាន់ ថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងប្រព្រឹត្តទៅនៅទូទាំងប្រទេសកម្ពុជានៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017មានសំណួរថាតើការបោះឆ្នោតឃុំសង្កាត់ឆ្នាំនេះមានសារៈសំខាន់យ៉ាងណាបានជាសហគមន៍អន្តរជាតិបញ្ជូនអ្នកសង្កេតការណ៍មកខ្លាំមើលការបោះឆ្នោតនោះ ចំណាយពុស្ដាបំភ្លឺជូនដោយអ្នកវិភាគឯកក្រេតពីរូបនៅកម្ពុជាដែលរៀបការពុស្ដាដោយអ្នកយកព័ត៌មាននៃវិទ្យុ CMN កញ្ញាបញ្ញាភិបដូចតទៅនេះ ការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះមានសារៈសំខាន់យ៉ាងណាខ្លះបានជាសហគមន៍អន្តរជាតិបញ្ជូនអ្នកសង្កេតការណ៍មកខ្លាំមើលការបោះឆ្នោតថ្ងៃ4មិថុនាដែលជាព្រឹត្តិការណ៍ជាតិដ៏សំខាន់មួយសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្នុងការបោះឆ្នោតជ្រើសរើសអ្នកដឹកនាំឃុំសង្កាត់របស់ខ្លួនស្ថានភាពនយោបាយនិងការផ្ដល់ប្រកួតប្រជែងរកសញ្ញាឆ្នោត កំពុងតែធ្វើឲ្យគណៈបកនយោបាយនីមួយៗស្វាស្វែងដើម្បីស្វែងរកការគាំទ្រពីមហាជនតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងថាមានចំនួន12គណៈបកនយោបាយដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតតែមានតែ2គណៈបកប៉ុណ្ណោះដែលបានដាក់បេក្ខជនគ្រប់ឃុំសង្កាត់ទាំង1,616ឃុំសង្កាត់ម្យ៉ាងទៀតមជ្ឈដ្ឋានទូទៅបានធ្វើការកោះសង្កត់ថាគណៈបកនយោបាយទាំងពីរនោះគឺគណៈបកប្រជាជនកម្ពុជាគណៈបក
ពីសំណាក់ម្ចាស់ឆ្នោតដែលនឹងនាំឲ្យមានការវិវត្តក្នុងការបោះឆ្នោតជាសកលឆ្នាំ2018 ភាពឃ្លាវខ្លារបស់គណៈបកទាំងពីរគឺមកពីការគ្រប់គ្រងពីប្រជាពលរដ្ឋគណៈបកប្រជាជនកម្ពុជាជាគណៈបកកណ្ដាលនៃកម្ពុជាបានបន្តស្រ័យថាគណៈបកមួយនេះនឹងឈ្នះឆ្នោតម្ដងទៀតព្រោះគោលនយោបាយគណៈបកប្រជាជនកម្ពុជាគឺផ្សារភ្ជាប់ទៅនឹងប្រជាពលរដ្ឋពាក្យស្លោករបស់គណៈបកប្រជាជនកម្ពុជាគឺបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាបោះឆ្នោតជូនខ្លួនឯងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺដើម្បីបន្តថែរក
ដែលបានបង្ហាញថាអ្នកដឹកនាំបកប្រឆាំងនឹងដណ្ដើមយកអាសនៈមេឃុំចៅសង្កាត់ច្រើនទៀតគណៈបកប្រឹងគ្រូជាតិគឺជាគណៈបកដែលបានសាងឈ្មោះល្បីល្បាញក្រោយមានការច្របាច់បញ្ចូលគ្នារវាងគណៈបកសំរងស៊ីរបស់លោកសំរងស៊ីនិងគណៈបកសុធីមនុស្សរបស់លោកកឹមសុខាហើយបច្ចុប្បន្នក៏បានមកស៊ីនដឹកនាំបកគឺលោកកឹមសុខា ក្រោយពេលដែលលោកសំរងស៊ីបង្ខំចិត្តលាលែងពីតំណែងដើម្បីគណៈបកខ្លួនរួចគណៈបកសង្គ្រោះជាតិវិញនឹងត្រូវបានលុបចេញពីបញ្ជីម្ដងព្រោះក្រសួងមហាផ្ទៃថាពាក្យស្លោកដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាជរបស់ខ្លួនមានចរិតញុះញង់ហើយការផ្លាស់ប្ដូរម៉ាស៊ីនដឹកនាំរបស់គណៈបកលោកធ្វើឡើងដោយមិនគោរពតាមបទបញ្ញត្តិក្រសួងមហាផ្ទៃដែលថាមានប្រធានមួយរូបនិងអនុប្រធានមួយរូបស្ថានភាពនយោបាយពាក់ព័ន្ធទៅនឹងការបោះ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាពលរដ្ឋក្នុងការស្វែងរកការស្រឡាញ់គោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិប្រជាពលរដ្ឋចម្ពោះបាក់នេះបានធ្វើឲ្យមានការស្ទង់មតិពីអង្គការអន្តរជាតិថាគណៈបក្សសង្គ្រោះជាតិនឹងឈ្នះយ៉ាងហោចណាស់ 60%ព្រោះស្ថានភាពនៃការទាមទារឲ្យមានការផ្លាស់ប្តូរវិជ្ជមាននៃកម្ពុជាហាក់មានសន្ទុះយ៉ាងខ្លាំងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជាការបោះឆ្នោតថ្នាក់ជាតិមួយដែលប្រជាជន ពុំគួរប្រងើយកន្តើយនោះទេពេលវេលាដែលនឹងមកដល់គឺជាការសម្រេចចិត្តមួយទៀតដើម្បីជាការអភិវឌ្ឍភូមិឃុំសហគមន៍របស់ខ្លួនហើយវាជាគ្រឹះយ៉ាងសំខាន់ក្នុងការកសាងជាតិលើគ្រប់វិស័យដូច្នេះសន្លឹកឆ្នោតតែមួយរបស់បុគ្គលម្នាក់ដែលជ្រើសរើសមានឃុំក្នុងឃុំរបស់ខ្លួនគឺជាការជ្រើសរើសនៅអ្នកថែរក្សាសហគមន៍ជាអ្នកដែលគិតគូរដល់ការប្រយោជន៍រួមលោកមានតាឡាប្រធានអង្គការសិទ្ធិមនុស្សនិងការងារហៅកាត់ថាសង្ត្រោនិងជាស
ก็คือเมื่อยืนเรื่องบอชอตคุณสุขการตะปนหลงนั้นคือกระแสตะไหลนั้นไปยืนเมื่อมันเคยมันตีกระดาษสีขันในการบอชอตคุณสุขการได้ไอ้ไปยืนเมื่อจะบักง้อการบอชอตคุณสุขการไม่ตีขันนะจึงต้องมันเมื่อยืนจึงต้องต้องแต่งเอาการเชื่อตะวันแบบเชื่อเต็มจุลินทรีย์ก็ต้องก็เมื่อเธอเคยได้กันหลายนั้นให้ทำให้มันชาติสุขันที่เมื่อยคนสุขการนี้ ที่ชื่อเนี่ยอาญาสมุทรฐานได้สุดการควบจำนวนผู้ชุมนุมต่อไปจะมีบีบกระดังหรือต่อไปจะมีการต่อว้าหรือก็กระดังขาอาญาโทนั้นออกบานอาเปิลโครงการช่วยเชื่อไอจะทราบโดยฉบับมาจำนวนโดยจะตัดสินบันโดยจะเกิดเป็นเสียอาจจะงานมันจะเป็นเรื่องใหญ่หลานนั่นนะไอมีเป็นคลาสสิกก่อแต่ก่อนการโยนโยกะไอยังไอก่อมีเรื่องคลาสสิกได้แต่มีการเป็นไลน์ ยาสมุทรฐานนี้มีการสืบสัมพันธ์โดยมีคู่หนึ่งคู่ใหม่นั้นจมูกเคนังการเรียบจำการบัญชีคุมสังกัดนี้ได้สหกรณ์ระจีบ้านนั่งกำปองเตรียมบรรจุในสังเกตการรอบรอยเนี่ยมอกปีอาศีอัฟริกซาเปเปอร์ร็อกซาโรนัมเร็กจับปนดามใบครอมเบอร์การบัญชีเอาจะหาด้วยบัญชีเตรียมการครอมเบอร์การบัญชีอย่างนี้ขณะไปได้การณ์การมาติการเชื่อเรียบจำการบัญชีคุมปราบปรามการบัญชีเอาตามเรียกคุมชิตเตอร์ในประชาวิเชียตุนเนื้อบางทัวร์ไอประชิปโรมินตุนเนื้อเชิดจราห์ให้ ใต้ลูกอันสวรรค์ราสตราจ้าวิเชียรสันนิยบายโยเครนเซ็งปีนีบันเต็กคณะวัชนาวยิงกระตามันเดกับวัชนาวคุณกันมันจะเรื่องโตจะได้สารสกุลรถหมายติดชั้นยูเครนถามวัชนาวคุณกันจะเรื่องโตจะตามเพื่อวิจิมูทันครึ่งในการดิจอมหรือก็ตัวเชียร์ยิมเนี่ยในการวัชนาวอนาคตนำเราในที่ปลอดภัยวัชนาวสกอลในที่สักกุมันดาจีนจะเรียนการตามด่านเมืองที่ยึดการในเจ็ดวิธีในการดิจอมกับวัชนาวปริยัติยูบาย ในสถานบริการชูรูปวัชนาวนั่งงานอาสาสมัครเพียบในการวัชนาวนั่นจะมีลักษณะแบบนั้นไหมเอาเกิดดังอันที่สถานเพียบในยูไม้สถานเพียบสุดมนุษย์ในขนมกามเชียนนั่นก็ได้แต่ตอนนั้นเอาไปบ้านนี่จะหยุดการได้สักคนเดียวเกิดจะไปรอมบ้าน
អ្នកសង្កេតការណ៍មកពីសហគមន៍អន្តរជាតិគឺជារបងការពីការភ័យខ្លាចរបស់ប្រជាជនលើគ្រប់មជ្ឈបាយនៃការគំរាមកំហែងពួកគេនឹងចូលរួមដោយទូនាទីយ៉ាងសំខាន់ដើម្បីឲ្យដំណើរការបោះឆ្នោតធ្វើឡើងដោយយុត្តិធម៌សេរីត្រឹមត្រូវយ៉ាងពិតប្រាកដសូមរំលឹកថាដោយសារតែសិទ្ធិសញ្ញាទីក្រុងប៉ារីស 2023ឆ្នាំ1993ទើបធ្វើឲ្យកម្ពុជាមានការបោះឆ្នោតដោយសេរីត្រឹមត្រូវដែលបានប្រារព្ធឡើងដំបូងនៅឆ្នាំ1993ហើយមានការរៀប
ជាជាតិរៀបចំការបោះឆ្នោតដល់ខ្លួនឯងមានស្ថាប័នរងការចោទលោកយ៉ាងទៅរកបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែការបោះឆ្នោតឃុំសង្កាត់ខេត្តក្រោយនេះបានជាមានការចាប់អារម្មណ៍ច្រើនជាជាងអាណត្តិមុនៗតែនាំឲ្យមានការសង្ស័យពីការធ្លាក់អាសនៈរបស់មេឃុំរបស់គណៈបកប្រជាជនកម្ពុជាអ្វីដែលជាការកត់សម្គាល់នោះគឺការបោះឆ្នោតលោកនេះក្រោមការជួយបច្ចេកទេសនិងហិរញ្ញវត្ថុពីប្រទេសជប៉ុន សហភាពអឺរ៉ុបនិងអាមេរិកជំនឿរបស់សហគមន៍អន្តរជាតិនេះហើយដែលនាំឲ្យមានការចាប់អារម្មណ៍ថាការបោះឆ្នោតលើកនេះអាចនឹងនាំមកនូវភាពត្រឹមត្រូវយុត្តិធម៌តម្លាភាពច្រើនជាងការបោះឆ្នោតដែលបកប្រឆាំងចោទថាពុពេញទៅការបន្លំសញ្ញាឆ្នោតនាងខ្ញុំបញ្ញាភាវិសុសីអឹមអិន កុំឲ្យស្រ្តីលើទឹកដីនិងបំបត្តិពីសាសខ្មែរបានទោះតែខ្មែរទាំងក្នុងនិងក្រៅប្រទេសបន្តជួយគ្នាជួបជាប្រចាំដើម្បីប្រយោជន៍ជាតិជាធំ ព្រឹត្តិការណ៍សំខាន់ លោកអ្នកនាងមនស្សដាប់ជាទីមេត្រីថ្មីថ្មីនេះអង្គការការ៉ាត់ប្រចាំតំបន់រដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ដ៏សំខាន់មួយជូនចំពោះប្រជារាស្ត្រខ្មែរនៅគ្រប់ទិសទីអ្នកដែលមានសិទ្ធិបោះឆ្នោតនៅកម្ពុជានាថ្ងៃទី4ខែមិថុនានេះតើសំខាន់យ៉ាងម៉េចខ្លះចំពោះខ្មែរម្ចាស់ឆ្នោតលំដាប់តទៅនេះអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN លោកគង់សម្រេចសូមអានជូនអ្នកខ្លឹមសារទាំងស្រុងនៃសេចក្តីអំពាវនាវរបស់អង្គការការ៉ាត់ដែលលោកម៉ុងហេងនៃក្រុមប្រឹក្សានាយករបស់អង្គការការ៉ាត់ បានផ្ដល់ឲ្យយើងខ្ញុំការទីថ្ងៃទី23ខែឧសភាឆ្នាំ2017ថ្មីថ្មីកន្លងមកនេះយើងខ្ញុំនៃអង្គការសារ៉ាត់ឬអង្គការខ្មែរអាមេរិកាំងដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសូមរំលឹកដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់ពិសេសយុវជនយុវនារីខ្មែរនៅទូទាំងប្រទេសកម្ពុជាឲ្យបានជ្រាបថាយើងចាត់ទុកថ្ងៃទី6ខែឧសភាជាខួបប្រចាំឆ្នាំនៃទិវារដ្ឋប្រជាធិបតេយ្យខ្មែរ នៅថ្ងៃទី6ខែឧសភាឆ្នាំ1960ដោយសារសិទ្ធិកម្ពុជាមានរដ្ឋធម្មនុញ្ញជាលើកដំបូងនៃប្រវត្តិសាស្ត្រខ្មែរដែលបដូរការគ្រប់គ្រងប្រទេសកម្ពុជាពីរបបប្រជានិយមប្រជាមកជារបបលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញ ដែលអនុញ្ញាតឲ្យប្រជារាស្ត្រខ្មែរនៅគ្រប់ភូមិឃុំសង្កាត់សុខខេត្តទូទាំងប្រទេសមានសិទ្ធិបោះឆ្នោតតាមពេលកំណត់ដើម្បីជ្រើសរើសអ្នកតំណាងរបស់រាស្ត្រឲ្យធ្វើការនៅក្នុងសភារបបប្រជាធិបតេយ្យជាលទ្ធិមួយដែលមានគោលការណ៍សម្រាប់ការគ្រប់គ្រងប្រទេសឲ្យមានតុល្យភាពរវាងផ្នែកស្ថាប័នគ្រប់គ្រងប្រទេសរួមមានរដ្ឋសភានាយករដ្ឋមន្ត្រីឬប្រធានាធិបតីនិងក្រុមប្រឹក្សាធម្មនុញ្ញ เอาปีนี้เมื่อคืนตะวันตะมอกระเวียงภายในนิติปฏิบัติหนึ่งภายในนิติปัญญาคือช่วยยังนะของอ้อยสถาบันนำมวยปลาอำนาจรายการช่วยใส่แต่หนึ่งกำลังจัดโครงการบำรุงประชีรีหนึ่งดักนอนปกติตามสถานการณ์เชี่ยวไหลมีการสังเกตคืนตามีประเทศจีนแต่ยกโครงการลัทธิประชาธิปไตยตะวันอนุวัตมันตรำเต้ามันเพื่อเอาประเทศระบอบเองมีที่ปริจิมร้อนเชื่อเลื่อน ช่วยเอาประชีพโรตีรุ่นนักประกอบโดยสิ่งใดสักไฟโน่นึ่งสมบูรณ์สบายโดยเฉพาะเลือกไงที่บุญใครมีธนาชนะปีปอนด์ปีชาชาคำมุกนี้คือจิตไงในมองโอนจุนรุ่งจิตขมายมีโอกาสตบบอลชนะเจริญรวมประชาคมสังกัดแต่จิตนำนางระบอบลงในเนียงนึ่งจิตนำนางคณะปะนโยบายแต่ลูกเนี่ยเป็นเช่น ឯនេះសូមបងប្អូនប្រើសិទ្ធិរបស់បងប្អូនដែលរដ្ឋធម្មនុញ្ញខ្មែរបានចែងនៅក្នុងមាត្រា34ពិសេសសូមឲ្យយុវជនយុវនារីខ្មែរអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាកុំឲ្យមានការភ័យខ្លាចចំពោះការគម្រាមកំហែងពីជនណាម្នាក់ឲ្យសោះដោយព្រះរាជសារមកព្រះមហាក្សត្រសម្តេចព្រះនរោត្តមសីហមុនីដែលបានចេញប្រកាសកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2017
ยังเตี้ยยื่นขยมก่อสร้างรุ่งเรืองดาวมอบโอนจนรวมชีพขมายแต่เนาะปีเสียฮิวจนยูเฮนรี่ขมายออยบ้านชีพตาทั้งไงที่มูลไทยมิตรนาชนะมาป้อนผมบุรุษสายสัมปันมูลตื้อเหตุทั้งไงได้เปรียดชนะจากกัมพูชีโรคการชื่อจับที่ประวัติศาสตร์ในยุนประเทศเวียดนามปานเล่นยกในกัมพูชีกล่าวหนึ่งจนรวมชีพขมายกล่าวยื่นรอบเลยเนี่ยตามระยะอนาคตในยุนกำลังได้บ้านเป้าอำนาจต่อยุนประเทศเวียดนาม สักไงนี่บอมโอนรวมเชียงยืนแต่รุ่นเล่าตู้แต่งในกัมพูชีกล่าวบรรทออรองการถูกตกหมกมันเองกรุบกรุบที่ปีสนะอัญญาทอยุนโดยจิการเรียงการศึกษาสอสักไม้เก็บสังกัดเสร็จมูลฐานในการเรียนเมียนชีวิตเรื่องบ่มบดเสร็จเสร็จปล่อยกล่อมแต่การบัญชีมาเตะการบังคับสมาคมการปฏิบัติกรุบแบบพุทธศาสนาไม้หนึ่งการอภิเรกว่าปทออารยุทธ์ออกมายืนเจนามละโดยเช่นส้ม บอมโอนจนรวมเชียงขมายเนาะกำหนดยกทั้งไงปีบุญใครมีธนาชนะปีปอนดอกตุ่มปีนี้เจ็ดทั้งไงประเด็นยาจัดรวมมีตัวเชียวเจริญเนี่ยนางคงสังการบอกลงเนี่ยปีคณะปัญญาใบขมายนางวิแต่เมียนตุนโยบายหนึ่งชาติเอชบาลโลกโครงการตาปีไอตรีกิจอาจจะปฏิทินตาปีโบราณทิพย์ในขมายแต่ในในกู้ตึกหนึ่งอ่ะนั่งบำราประยอยรุ่มประบอกประชีเจียขมายตัดเปิด มันแม่นดำนางเอาชนะปะแต่บังล้อมแต่บอกพระแต่กาปีอำนาจดำไว้บังราแต่ประโยชน์ต่อครูนกรงครูซาปะอุนึ่งบังราคาปีประโยชน์เอาแต่บอร์ติแต่ประกันมาให้กระตาเชียนเปียนเล็กตัดในนึ่งบังมัดปุษะขมายหนุ่ยซ้อมบอกโอนรุ่งเคลียร์ตบชนาวดำไว้กับเอาบัตรมองกัมพูชีปัจจุบันกระบอกยืงโดยดันในกัมพูชีเขาแต่ทูลเอาประชีเรียกขมายรุ่นเล่าเต่านึ่งอำนาจในการบอกบอร์ติอัดมีนสไลปิดนึ่งรุ่นเล่าอย่างเวทนี จิตติบัญชาเยื่อขยมในองค์การคารักหรือองค์การขมายอเมริกันดังใบเสร็จมนุษย์หนึ่งลัทธิประชาธิปไตยมีการชี้แจงหนึ่งตกชัดแต่งสร้องหรือบองโอนรวมจิตขมายแต่ก็อีเซยูวิชนยูเอเดรีขมายกรุ๊ปแบบมีนเสร็จบอชนาวสังคมตาโลกในเรื่องหนึ่งและบองปีวลีดังใบไปเจ้ารวมบอชนาวในทั้งไงที่บุญไทยมิถุนาชนะปีปอนด์ดาวต่อปีนี้แจ้งเชื่อมันขาดเลย เพราะถ้าสันลักษณ์มุ่ยสันลักษณ์ระบอบบองโอนมีนำลายสมานหนึ่งอายุชีวิตระบอบยืงมาเด็มเปรี้ยในมีนการประกันจำปุ่มตื้อสังครุกชวนยืงพองสังครุกกรมครูสตาเยืงพองสังครุกประชีพเชิดหนึ่งมีแต่กุมกลมนารบอบยืงพองคือรวมคณีช่วยสังครุกอ้อยบานต้นไปเรียเพราะถ้านี่เกี่ยวกับมีระบอบยืงรุ่งรุ่งแต่เกี่ยวกับไม่เราบรรทออกกิจการปีกิจกรรมในเชียงยืง ในมุกเป็ดบอกมายืนบ้านมันสอบถูกงอในยืนตรงรุ่งคลีกาปีอ้อยวางกุ้งวงต่อเรียงเต่าเรื่องราวทำไมกัมพูชีกล่อมมันตอนกับเดชตัวไอ้ในมาใต้กล่อมเกย์เวียนยลอัมปีทำไมกัมพูชีกล่อมกัมพูชีกล่อมสามมันเป็น ថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017បានកំណត់ឡើងចំថ្ងៃទី4ខែមិថុនាដែលជាទិវារំលឹកខួបប្រចាំឆ្នាំនៃថ្ងៃដែលយួនប្រទេសវៀតណាមបានលើកយកដែនដីកម្ពុជាក្រោមតាមរយៈការផ្ទេរអំណាចរបស់អាណានិគមនិយមបារាំងនៅឆ្នាំ1949 ដោយសារថ្ងៃទី4ខែមិថុនាខ្ល้ายជាថ្ងៃបោះឆ្នោតហេតុនេះទើបជំរុញឲ្យសមាគមខ្មែរកម្ពុជាក្រោមត្រូវបង្ខំចិត្តលើកពេលនៃថ្ងៃប្រារព្ធខួបប្រចាំឆ្នាំដែលប្រជាជាតិខ្មែរបាត់បង់ដែនដីកម្ពុជាក្រោម លោកសឿនយឿងប្រធានសមាគមខ្មែរកម្ពុជាក្រោមនៅបេសកកម្មកម្ពុជាថ្មីថ្មីនេះលោកបានផ្ដល់ព័ត៌មានពិស្ដារអំពីរឿងនេះដល់អ្នកយកព័ត៌មាននៃវិទ្យុ CMN លោកសវណ្ណភូមិតាមរយៈបទសម្ភាសន៍ដែលមានខ្លឹមសារពិស្ដារដូចតទៅ ក្រុមเรียมลูกเยือนเซียนสนองกุ้งไม้ทำจีกรอมดำเบลสุดนวลอภิวัตโลกยูจังหน้าทะเลบนบุญมีกันดาบอกไม้ทำจีกรอมหลักไงกรมขอบคุณเรื่องไงบุญมีกันดาคือเจียไงมวยได้ยืนสังออกเนียเจียไปกันจีกรอมก็ตัวเจียไม้ตูดังคือพบโลกยืนแต่งแต่เมียนกา
ให้นั่งให้ยืนมันอาจปมพลิกบานเอาไงบุญมีธนานี่เรียนบทประเจ็ดไงมวยแต่เพื่อเอายืนปรับปรับปองโอนครัวซาใส่เชียมยืนเพื่อเอายืนเทียดไงเป็นเนื้อตะพูมคลักตนรถนูตึกใดตีตีใบเจดเดิมโดยเจียต่อสอบไงนี่ให้นั่งให้ยืนมันอาจปมพลิกบานเอาไงบุญมีธนานี่เรียนบทประเจ็ดไงมวยแต่เพื่อเอายืนปรับปรับปองโอนครัวซาใส่เชียมยืนเพื่อเอายืนเทียดไงเป็นเนื้อตะพูมคลักตนรถนูตึกใดตีตีใบเจดเดิมโดยเจียต่อสอบไงนี่ให้นั่งให้ยืนมันอาจปมพลิกบานเอาไงบุญ
ក្នុងប្រតិជាណាចក្រកម្ពុជាយើងនឹងមានចំនួន4តបនឹងហើយនឹងបងប្អូនយុវជនយើងទាំងអស់ពិសេសគឺបងប្អូនខ្មែរកម្ពុជាក្រមយើងនៅទីនេះយើងតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំហើយយើងធ្វើក្នុងលក្ខណៈមួយជាលក្ខណៈបែបប្រពុតសាសនាយើង ធ្វើបានរាប់បាត់ហើយនឹងឧទ្ទិសជាផលជូនដល់ពុទ្ធបរិយាជនរបស់យើងដែលបានបូជាជីវិតតស៊ូក្នុងការទាមទារនូវសិទ្ធិសេរីភាពដើម្បីតមកដល់យើងសពថ្ងៃនេះជឹងសហការទាំងអស់គ្នានឹងដើម្បីធ្វើបានថ្ងៃ4មិថុនានេះហើយចំពោះថាវិការវិញយើងតែងតែបានការឧបត្ថម្ភ ពីបងប្អូនសប្បុរសជនក៏ដូចជាបងប្អូនខ្មែរគ្រូទូតតាមពិភពលោកតែងតែជួយឧបត្ថម្ភគាំទ្រដល់តាមទីបានយើងថ្ងៃ4មិថុនានេះហើយក្នុងនោះក៏យើងធ្លាប់តែបានទទួលនូវប្រតិចំណោយពីព្រះមហាក្សត្រតែងតែជួយឧបត្ថម្ភយើងជារៀងរាល់ឆ្នាំដើម្បីយើងដំណើរការនៅថ្ងៃ4មិថុនានេះ រួចជួបជាបានថាបួនមិថុនាយើងអាចធ្វើលំហើយណាដើម្បីបងប្អូនខ្មែរតាមជាក្រុមនឹងអង្គការជាអង្គការជាច្រើនទាំងលើនៅការផ្សាយរបស់សាព័ត៌មានស៊ីជម្រៅចំពោះរាល់ឆ្នាំយើងធ្វើផ្សាយថ្ងៃ4បណ្ដៃឆ្នាំនេះថ្ងៃ4គឺជាថ្ងៃយើងបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់បើដូច្នេះទេយើងមិនទាន់បានកំណត់ ថាថ្ងៃណាហើយច្បាស់លាស់ទេតែយើងត្រូវធ្វើនៅក្រោយបោះឆ្នោតអញ្ចឹងខ្ញុំសូមដូចជាជូនព័ត៌មាននេះដល់បងប្អូនយើងទូទាំងប្រទេសក៏ដូចជានៅក្រៅស្រុកបានជាប្រុសយើងមិនអាចធ្វើនៅថ្ងៃ4មិថុនានេះបានទេព្រោះថ្ងៃនេះគឺជាថ្ងៃយើងត្រូវបោះឆ្នោតអញ្ចឹងយើងនឹងអាចពន្យារថ្ងៃមកក្រោយនោះថាជា មួយអាទិត្យឬ5ថ្ងៃអញ្ចឹងហើយយើងនឹងជុំគ្នាសម្រាប់នៅពេលក្រោយយើងនឹងជូនព័ត៌មានដល់បងប្អូនយើងឲ្យបានជាបួនមិថុនានេះក៏មានការតាក់ទងនយោបាយដែរអាចចូលរួមបានយើងធម្មតាបួនមិថុនាយើងតែងតែអញ្ជើញគណៈបកទាំងអស់ពិសេសគឺគណៈបកធំៗពីរនៅក្នុងប្រទេសរាជាណាចក្រយើងនឹងហើយដូចជារាល់ដងយើងមានគណៈបកជាជននិងគណៈបកសង្គ្រោះជាតិគណៈបកខុនតពេជ្រនឹងយើងតែងតែអញ្ជើញដែរប៉ុន្តែអាចមកម្ដង ការហើយបើថាគណៈប្រជាជនយើងតែងតែជិញដល់ឆ្នាំប៉ុន្តែអត់តែបានចូលមករួមទេមានតែគណៈបកសង្គ្រោះជាតិទេដែលតែងតែចូលរួមជាមួយបណ្ឌិតថ្ងៃ4មិថុនារបស់យើងនេះជារៀងរាល់ឆ្នាំ ការជារៀងរាល់ឆ្នាំថាសមាគមបៃតងសិករមានជាលេខាធិការខាងបានប្រពន្ធធ្វើនៅ4មិថុនាតើមានការសំខាន់ជាអាជ្ញាធរតែដើម្បីចាប់ផ្ដើមការប្រពន្ធពី4មិថុនា
ឲ្យយើងធ្វើនៅទីស្នាក់ការរបស់យើងប៉ុន្តែយើងទៅក្រាបហើយការជារៀងរាល់ឆ្នាំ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 យើងទៅក្រាបហើយការ
ហើយដោយមានគ្នាអាញាធរពីចិត្តដើមទីនោះមានគិតថាបងប្រុសសាណានេះដោយមានដំណើរការថាសាស្ត្រដល់គង្គួរចូលរួមក្នុងកម្មវិធីបងប្រុសសាណានេះហើយដោយមានគ្នាអាញាធរពីមរំខានដូចជាការមកសង្កេតឬក៏មកសាកសួរឬក៏មកខ្លងមើលចុះអាចរួចគិតថាអាញាធរទាំងនោះដូចជាមិនគ្រប់នោះព្រះរាជដំណើររបស់ព្រះសាស្ត្រដែលគិតចាំតែលើរឿងនេះ មានជាបញ្ហារបស់អាជ្ញាធរយើងបើតាមខ្ញុំគិតថាជារឿងមួយវាមិនចូលជាសមរម្យណាស់ប៉ុន្តែដល់ចំណែកផ្នែកអាជ្ញាធរគេថាគេមកការពារអីចឹងទៅវាជារឿងមួយតែគេទៅប៉ុន្តែយើងធម្មតាយើងចង់សហការឲ្យមានការការពារដល់បងប្អូនយើងមកក្នុងទីនេះដែរហើយយើងគិតថាជារឿងមួយថាស្នាមមកច្រើនហើយធ្វើសិចខ្វាយតូនាំឲ្យមានការ បងប្អូនយើងដែលមកចូលរួមនោះក៏មានការបារម្ភខ្លាំងដែរចំពោះការចូលរួមរបស់អាជ្ញាធរនៅកន្លែងនោះច្រើនបាទទីចុងក្រោយចាត់ទុកថាការបួនមួយសាលានោះមានភាសាប្រមាណអ្នកចូលរួមដែរហើយមានប្រសងតាមការចូលរួមដែរខ្ញុំគិតជារៀងរាល់ឆ្នាំយើងធ្វើតែងតែបើថាយ៉ាងតិចមានប្រសង 2,000 ហើយនឹងគ្រប់មជ្ឈដ្ឋានទាំងអស់មានអង្គការសង្គមស៊ីវិលមានគណៈបកនយោបាយទីជាងចូលរួមយើងគិតថាបើយ៉ាងតិចមួយឆ្នាំក៏យើងមានតាំងពីពាន់500ដល់3,000ដែរដែលចូលរួមក្នុងនោះប៉ុន្តែមានប្រសង់ច្រើនដែលយើងគិតថារាប់បាត់1,900ហ្នឹងបាទអរគុណច្រើន ແລະនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះនាងខ្ញុំវត្តីនិងសហការីរបស់យើងខ្ញុំសូមបួងសួងសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ប្រកបតែសេចក្តីសុខសេរីសួស្តីនិងជោគជ័យគ្រប់ជំហានយើងខ្ញុំអរគុណនិងសូមជម្រាបលា